ទើម៉ានីកម្ពុជាលោកមកជូនដាច់មុខដោយស្រាបៀរលីអូភាពរីករាយដែលអ្នកចង់បានបាទសួស្ដីលោកមកមកហូលីសួស្ដីកម្ពុជាទើម៉ានីកម្ពុជារដូវកាលទីមួយវូបាទសួស្ដីអត់សួស្ដីយូណៃអើកូនសូមជម្រាបសួរសូមជម្រាបសួរប្រិយមិត្តទូទាំងសិលិកជនសូមស្វាគមន៍មកកាន់កម្មវិធី Dollars the Money Cambodia រដូវកាលទី1បាទនេះគឺជាសប្តាហ៍ថ្មីបន្តទៀតហើយនេះគឺជាវគ្គសេមីហ្វាយណលសប្តាហ៍ទី2ប្រិយមិត្តទូទាំងសិលិកជននៅក្នុងសប្តាហ៍នេះនឹងមានជើងខាង2ក្រុមបន្តទៀតប្រកួតប្រជែងគ្នាដើម្បីប្រកួតប្រជែងគ្នារហូតដល់វគ្គផ្នែកព្រាត់នៅក្នុងកម្មវិធីរបស់យើងដោយឡែកដូចដែលបងប្អូនយើងបានឃើញហើយកាលពីសប្តាហ៍មុនបាទយើងមានជើងក្រុមមួយក្រុមនឹងកណ្ដាលជ្រះហើយណាជើងក្រុមជើងខាងអេជើងខាងមួយក្រុមហើយហេជើងគាត់ខាងណាបាទហើយគាត់កំពុងសិនបាយរងចាំមើលតើនៅក្នុងសប្តាហ៍ទី2នៅក្នុងវគ្គ semi final នេះអ្នកណាជាអ្នកទទួលបាននូវជោគជ័យដើម្បីប្រកួតគ្នានៅក្នុងវគ្គផ្នែកព្រាត់ដើម្បីដណ្ដើមទឹកប្រាក់រហូតដល់ទៅ40លានរៀលអរចាមែនតើបាទចឹងកាលពីសប្តាហ៍មុនប្រិមត្តទ្រទេសជនបានទស្សនាហើយនឹងការប្រកួតដ៏ស្វិតស្វាញដ៏គេហៅថាអរចាទៅក្រៅដល់មកក្រៅរបស់បេក្ខជន2ក្រុមចឹងយើងស្វែងរកឃើញបេក្ខជន1ក្រុមហើយដែលអាចឈានទៅរកវគ្គដាច់ព្រោះនៅក្នុងកម្មវិធី Dollars the Money Cambodia រដូវកាលទី1ដូច្នេះនៅក្នុងសប្តាហ៍នេះរត់តែខ្លាំងរត់តែអស់ចាររត់តែសบายជាបន្តទៀតដល់ឲ្យដូចតែបងប្អូនយើងបានឃើញហើយសប្តាហ៍ទី2នៅក្នុងវគ្គ semi final នេះបាទនិយាយពីលុយសម្រាប់ការប្រកួតប្រជែងវិញអូច្រើនបាទចំនួនរហូតដល់ទៅ30លានរៀលអូច្រើនមែនទេដូច្នេះលក្ខខណ្ឌគឺងាយស្រួលមែនទែនបើសិនបងប្អូនចង់បានលុយនេះណាទស្សនិកជនដល់ដោយបងប្អូនបានឃើញលុយមានច្រើនបាទបើសិនជាបេក្ខជនអាចយកលុយត្រឡប់ទៅផ្ទះបានទាល់តែធ្វើយ៉ាងណាក៏ដោយសូមកុំឲ្យជ្រុះលុយព្រៃមន្ត្រីសិលិកជនកម្មវិធីដល់3អក្រៅទូទាំងប្រជាជាតិកម្ពុជាកម្មវិធីលំដាប់ពិភពលោកកម្មវិធី Dollars the Money Cambodia រដូវកាលទី1សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភផ្នែកមុខដោយស្រាបៀរលីអូកម្មវិធីកោះភ្លាមឈ្នះផ្លេតរបស់ស្រាបៀរលីអូ2017ឈ្នះរង្វាន់ធំដ៏អស្ចារ្យគឺរថយន្ត Mazda CX-5 ស៊េរីថ្មីម៉ូតូ Honda Dream 2017និងរង្វាន់ជាច្រើនទៀតសូមកោះក្រវល់កំពុងស្រាបៀរលីអូឥឡូវនេះរង្វាន់ជាច្រើនកំពុងរងចាំអ្នកស្រាបៀរលីអូភាពរីករាយដែលអ្នកចង់បានឥឡូវនេះបងប្អូនកំពុងតែទន្ទឹងរង់ចាំនៅវត្តមានរបស់ក្រុមពណ៌សនិងក្រុមពណ៌ក្រហមថាតើជាជើងខ្លាំងនៅក្នុងសប្តាហ៍ណាចូលរួមក្នុងកម្មវិធីរបស់យើងដូច្នេះសូមស្វាគមន៍មកទៅមកគាត់អរគុណដូចតទៅកន្លែងប្រគួតប្រជែងគ្នាដណ្ដើមលុយលុយច្រើនណាស់មែនកន្លែងគេហៅថាប្រើកាយប្រើចង្កូមទេណាហ្នឹងហើយយកប្រគួតគ្នាឲ្យបញ្ញាណាអូខេឥឡូវមុននឹងចាប់ដើមសួរបានគ្រាមមិនខ្លះកាលពីសប្តាហ៍មុនមានបានមើលការប្រគួតរបស់បេក្ខជន2ក្រុមដែលដូចយើងហ្នឹងឆ្លងកាត់4ក្រុមចុងក្រោយបានមើលទេបានមើលបងមិនដាការប្រគួតរបស់គាត់អូយមិនធម្មតាយ៉ាងស្អាតយល់ហើយមើលមើលសមត្ថភាពរបស់គាត់អាចស៊ីយើងបើសិនជាយើងដល់វគ្គដាច់ព្រាត់អាចស៊ីយើងអត់ស៊ីអេស៊ីអេអូមិនអាចទេខ្ញុំស៊ីគាត់បីខ្ញុំស៊ីគាត់បីអូខេប៉ុន្តែឥឡូវនេះយើងតាំងពីក្រុមអត់ទាន់បានដឹងថាក្រុមណាដែលអាចបន្តវគ្គដាច់ព្រាត់ទេណាតោះថាយើងប្រគួតគ្នា4វិសាចប់បានយ៉ាងដឹងដឹងហើយអូខេឥឡូវនេះសូមជម្រាបជូនថាសម្រាប់លុយ
លុយនៅក្នុងវគ្គពាក់កណ្ដាលប្រាច់ប្រោននេះកើនឡើងរហូតដល់ទៅចំនួន30លានរៀលចាំមែនចាំហើយលុយនៅអត់ចាំហើយចាំបានចាំហ៎ចាំបាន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 អត់ចាំបានចាំបានចាំបានយកអីខ្លះធៀបអីខ្លះដើម្បីយកលុយនេះហើយឯបងនិយាយទៅគឺបានត្រៀមទាំងអស់គ្នាហ្នឹងបាទគឺចង់និយាយថាក្បាច់គុណគឺរត់តែល្អជាងមុនអូហើយក្រុមបងក្រុមមិញធៀបអីខ្លះដែរអូខ្ញុំម៉ែទៅលើកភ្នំលើកអាទិភ្លើងហើយយកសាច់ដុំខាងខាងនេះអូឥឡូវឃើញឯងបុគ្គលលំដាប់ថ្នាក់ពិភពលោកបាទខាងលើកភ្នំលើកអាទិភ្លើងឥឡូវមកលើកលុយចំនួន30លានហ្នឹងបានអត់យកតដល់ហ្នឹងណាបាទតែរួចណាស្រាមផុតតែកាបើខាងតារាចម្រៀងវិញគាត់បានដល់បញ្ចេញសម្លេងទេបើពួកខ្ញុំឯងគឺអ្នកខ្លាំងពិតប្រកបចាំតែចាំបើសិនជាបានតែបញ្ចេញសម្លេងអាចដល់វគ្គនេះទេចង់តើតប្រកួតគ្នាបណ្ដឹងណាចុះពួកយ៉ាមកឡើងជួបហើយចាំមើលថាតើលេងនឹងចាំមើលអ្នកណាខ្លាំងជាងណាអូខេឥឡូវសិនកាអះអាងរៀងលេងខ្លួនឯណាតែយើងមិនធាត់ដឹងថាតើការប្រកួតប្រជែងរវាងក្រុមទាំងពីរអ្នកណាជាអ្នកទទួលបាននៅជោគជ័យនោះទេប្រិមត្តទស្សនជនដូច្នេះវិញ្ញាសាទី1សម្រាប់សប្ដាហ៍ទី4វាពេលកណ្ដាប្រកួតសូមចាប់ដែរបាទនេះគឺជាវិញ្ញាសាទី1ហើយសម្រាប់សប្តាហ៍ទី14ដែលជាវគ្គសេមីហ្វាយណលនៅក្នុងកម្មវិធីរបស់យើងបាទឥឡូវសូមជម្រាបជូនថានៅក្នុងពណ៌សខាងពណ៌ក្រហមមានលុយម្នាក់ចំនួន30លានបីដាក់លេខរហូតដល់ទៅ4វិញ្ញាសានៅក្នុងកម្មវិធីរបស់យើងបាទដូច្នេះសូមសម្រាប់ចិត្តគិតថាតើគួរតែយកលុយលេងប៉ុន្មានដើម្បីកុំឲ្យថាចាញ់ប្រៀបចាញ់ប្រៀបគេណាបាទបាទអញ្ចឹងយើងគិតឥឡូវនេះលក្ខខណ្ឌសម្រាប់វិញ្ញាសាទី1គឺយើងលេងម្ដងមួយក្រុមអាចថាក្រុមក្រហមលេងមុនឬក៏ក្រុមសលេងមុនលេងគឺមានចំនួន4នាក់បាទម្នាក់គឺចាំយកលុយដាក់ទៅឲ្យអ្នកទី2ដែលស្ថិតនៅក្នុងធុងដូចទីងងណាបាទបាទដាក់លុយនៅលើប្រអប់ហ្នឹងហើយអ្នកទី2ត្រូវរត់មកបុកបាទចាំយកធុងមកបុកនេះមិនផ្ទេលុយមិនផ្ទេលុយឲ្យលុយជ្រុំមកចូលធុងទី2ទី2ទី2រួចដាក់ដាក់ធុងទី3ធុងទី3ដាក់ទៅធុងចុងក្រោយអូខេបានបានយល់ទេបានយល់ចាំរយៈពេលលេងគឺមានចំនួន90វិនាទីបាទឥឡូវនេះសូមធ្វើការសម្រេចចិត្តអត់តាសម្រាប់វិញ្ញាសាទី1គួរដាក់លុយមកសម្រាប់លេងឥឡូវនេះសូមចាប់ដើមសម្រាប់ចិត្តបាទវិភាសាគ្នាដាក់20លានដាក់អស់មកដាក់អត់ចាប់អស់បានទេដាក់អត់ដាក់ទាំងអស់អត់បានទេហេ20លានដាក់បាន30លានគេឲ្យលេងពួកវិញ្ញាសាហ្នឹងហើយ30ទៅទុកលៀមលៀមលៀមអត់ចាឡាអត់មកឡាហេលះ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 គេដេញໄພនេះគេដេញໄພអាមេកហើយបងអូខេក្រុមបងហមសូមមហាទឹកប្រាក់លេង7លានរៀលចាំគូសបឥឡូវនេះកាប៉ូសសូមមហាចំនួនលុយទៅលេង9លានរៀល9លានគឺទៅអ៊ីសានអាតតាប់ប៉ុណ្ណឹងផ្សេងជាអេ9ទៅ6ហើយ9បងអូ9ទៅដល់9ទៅហើយ9ខ្មែរបាទ9ខ្មែរ6ហ៎ណាអញ្ចឹងហ៎បាទហ្នឹងហើយអូខេចាំ9លានបាទណាបាទបាទអូយទៅអីលៀនអូខេអូខេឥឡូវនេះចំពោះអ្នកដែលប្រកួតមុនគេរយៈពេល90វិនាទីសម្រាប់វិញ្ញាសាទី1គឺតម្រូវទៅលើក្រុមពណ៌ក្រហមមកតតមកកាត់វិញ្ញាសាទី1សម្រាប់ក្រុមពណ៌ក្រហមអូខេក្រុមពណ៌ក្រហមឈរគេទៅសិនទៅសិនសាក់កាឡាអូខេមិនដាអីទៅរួចអត់អត់រួចតែមើលរួចហើយមានបញ្ហាទីយើងអត់បញ្ហាទេបងហើយដល់បញ្ហាឥឡូវជំរាបជូនណារយៈពេលក្នុងការប្រកួតគឺ90វិនាទីបាទអញ្ចឹងសម្រាប់លុយក្រុមពណ៌ក្រហមលេងនៅក្នុង90វិនាទីវិញ្ញាសាទី1នេះគឺលុយមានចំនួន7លានរៀលបាទរយៈពេលក្នុងការប្រកួតគឺ90
វិនាទីហើយចង់ដឹងថាតើគាត់ជូនលុយផ្ទេរលុយបាទពីធុងនីមួយនីមួយទៅដល់ប្រអប់ចុងក្រោយនេះបាទថាតើបានចំនួនប៉ុន្មានណាដូច្នេះរយៈពេល90វិនាទីសម្រាប់ក្រុមបងហូបសូមចាប់ដើមគេទៅដល់ចាប់ដើមគេទៅអរនេះទៅក្រុមប្រអប់គោលដៅចុងដើមដំបូងនេះគឺថាចង់អស់ដែរណាបាទហើយលុយក៏រៀងឈូងច្រើនដែរហ្នឹងហើយតើសាប្រកែបុកមែនបងប្អូនបាទសបៃនេះគេហៅសបៃប្រកែបុកមកនេះបាទអូខេបុកប្រឹងនៅអត់ហត់ទៀតណាបណ្ដាយសរសើរដែរលុយដែលផ្ទេរទៅទូចុងក្រោយនេះក៏ច្រើនដែរហ្នឹងយើងមិនទាន់ដឹងថាតើចំនួនលុយដែលតើសាទុកក្នុងទូចុងក្រោយសម្រាប់វិញ្ញាសាទី1របស់ខាងកោហមនេះទទួលបានលុយប្រមាណនោះទេជាបន្តសូមទស្សនាការបញ្ចេញសមត្ថភាពប្រកួតប្រជែងជាបន្តទៀតរបស់ក្រុមបោះសាមកកាវិញ្ញាសាទី1សម្រាប់ក្រុមបោះសាហេក្រុមបោះសាសុំក្រោកបាទងើបបាទយើងចាត់លើហេលើលើយើងអាយ៉ាបាទយើងចាត់តាំងទីតាយដូច្នេះរយៈពេល90នាទីទឹកប្រាក់របស់ក្រុមបោះសាគឺមានរហូតដល់ទៅ9លានរៀលថាតើរយៈពេល90នាទីនេះក្រុមបោះសាអាចយកលុយ9លានរៀលនេះដាក់ចូលទៅក្នុងបាទប្រអប់ខាងចុងនេះបានប្រមាណរៀលដូច្នេះវិញ្ញាសាទី1ក្រុមបោះសាសូមចាប់ដើមអូអេតាមតាមមកមកមកអេឡាយយើអេមកទៅអូឡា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 អេមកទៀតអូខេអូអាប់ទៅអូខេមកវិញទៀតអូអាឡាឡាទៀតមកទៀតអាយ៉ាអូមកមកមកទៅអូI'm gonna go!
បុកដើមដបុកបុកមិនធម្មតាទេបុកបានលុយច្រើនហ្នឹងបាយសាអត់ទេអត់ទេនិយាយថាមិនចេះតែជ្រៀងអីណាអីបុកខ្លះໃຫយវាត្រូវ90នាទីអីសួរតែហត់អត់ហត់បន្តិចបន្តិចហ្នឹងចាំទៀតបានយើងសម្លឹងបាទឥឡូវចាស់ទឹកគោលូតមិនជួយវាថាគេចេះតែជ្រៀងមិនឥឡូវមើលណែឯងទៅស្មានគេអត់ចេះបុកទេបាទបាទបាទចាំមើលទី2ទី3ទី4ទៀតណែមិនត្រូវចេះជ្រៀងទេបុកក៏បកាដែរប៉ាក៏បកាបុកក៏បកាបានចង់អស់ចាញ៉ែចេះចេះនេះច្រើនណាស់ច្រើនចង់មានមានទូចបើសិនជាធំហីក៏បន្ថែមគួរអត់ធ្លាក់លុយមកថាបានយកសាច់ខែសាច់អេវាញ់ចើមទៀតមានអារម្មណ៍ល្អមកប្រកួតចាប់ទៅហីស្រាប់ខ្លួនតិចហីចូលចាប់ភាសានឹងអត់ចូលចាប់ចូលចាប់អូយបងចូលចាប់ទៀតអត់អីទេឲ្យតែបកកាយបុកសាឲ្យចូលរួមហើយហ្នឹងអូខេច្រើនអាប្រិមត្រូវតែសេចក្ដីដូច្នេះបញ្ចប់ពីភាសាមួយហើយថាតើក្រុមទាំងពីរអាចយកលុយដាក់ទៅក្នុងប្រអប់ខាងចុងបានឬអត់ទេដូច្នេះយើងទី18ញ៉ែសម្រាប់បុកតិចសាដល់លុះទើម៉ានីខេមបូឌីនាំមកជូនផ្ដាច់មុខដោយស្រាបៀលីអូភាពរីករាយដែលអ្នកចង់បាន